សារាចរដែលត្រូវបានផ្សព្វផ្សាយនៅថ្ងៃនេះបានផ្ដោតការយកចិត្តទុកដាក់ជាពិសេសទៅលើបណ្ដាវិធានការលំអិតបន្ថែមដូចខាងក្រោមនេះទី1ក្រសួងស្ថាប័នមានសមត្ថកិច្ចពាក់ព័ន្ធនិងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ត្រូវចាត់វិធានការចាំបាច់នានាសម្ដៅគ្រប់គ្រងនិងធានាសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់សាធារណៈឲ្យបានល្អប្រសើរព្រមទាំងធានានូវការគោរពនិងអនុវត្តវិធានការសុខាភិបាលដើម្បីបង្ការទប់ស្កាត់ការឆ្លងរាលដាល COVID-19 ឲ្យបានម៉ត់ចត់និងខ្ជាប់ខ្ជួនដោយអនុលោមតាមបទបញ្ញត្តិច្បាប់និងបទដ្ឋានជាធរមានទាំងនៅក្នុងការគ្រប់គ្រងចរាចរណ៍ការដឹកជញ្ជូនមនុស្សនិងការធ្វើដំណើរឆ្លងកាត់រាជធានីខេត្តនិងទាំងនៅតាមទីតាំងសាធារណៈនានាជាពិសេសនៅតាមវត្តអារាមរមណីយដ្ឋានហើយនិងទីតាំងផ្សេងទៀតដែលអាចនឹងមានសភាពអ៊ូអរនិងមានមនុស្សជុំគ្នាច្រើនចំណែកសាធារណជនគ្រប់រូបទាំងអស់ក៏ត្រូវចូលរួមអនុវត្តនូវវិធានការដូចខាងក្រោមទី1សូមនៅជួបជុំគ្រួសារតាមគេហដ្ឋានរៀងរៀងខ្លួនជៀសវាងការធ្វើដំណើរចេញទៅក្រៅផ្ទះដោយមិនចាំបាច់និងជៀសវាងការធ្វើដំណើរមិនចាំបាច់ឆ្លងកាត់រាជធានីខេត្តទី2ជៀសវាងនូវការធ្វើដំណើរមិនចាំបាច់ចេញចូលតំបន់ឬកន្លែងដែលមានហានិភ័យខ្ពស់នៃការឆ្លងរាលដាលជំងឺ COVID-19 ដែលកំណត់ដោយក្រសួងសុខាភិបាលនិងអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធទី3ជៀសវាងការរៀបចំពិធីផ្សេងៗរួមទាំងពិធីសាសនាផងឬក៏ការជួបជុំគ្នាទាំងឡាយណាដែលមានសភាពអ៊ូអរនិងមានមនុស្សច្រើនចូលរួមទី4អនុវត្តវិធានការ3កុំ3ការពារព្រមជាមួយនឹងវិធានការសុខាភិបាលចាំបាច់ផ្សេងទៀតសម្ដៅបង្ការទប់ស្កាត់ការឆ្លងរាលដាល COVID-19 ឲ្យបានខ្ជាប់ខ្ជួនគ្រប់គ្នារាជរដ្ឋាភិបាលក៏បានប្រកាសក្រើនរំលឹកនិងអំពាវនាវជាថ្មីម្ដងទៀតដល់ក្រុមហ៊ុននិងអាជីវករដឹកជញ្ជូនអ្នកដំណើរគ្រប់ប្រភេទមិនត្រូវដំឡើងថ្លៃសេវាដឹកជញ្ជូនអ្នកដំណើរឡើយនិងត្រូវយកចិត្តទុកដាក់អនុវត្តវិធានការសុខាភិបាលសម្ដៅបង្ការនិងទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 ឲ្យបានម៉ត់ចត់និងខ្ជាប់ខ្ជួនចំពោះអ្នកដំណើរនៅលើយានយន្តរបស់ខ្លួន។